ឈឺមួយចំហៀងក្បាលណាបូដេនមិចបំបត្តិឈឺមួយចំហៀងក្បាលយ៉ាងមានប្រសិទ្ធភាពឈឺក្បាលនិងឈឺមួយចំហៀងក្បាលបណ្ដាលមកពីរោគប្រកាំងខ្ញុំទុកចិត្តតែបូដេនមិចបូដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់រឿងហាងកាហ្វេមួយបាទបង្កប់លបែងស៊ីសងជួលមន់បាទតាមប្រព័ន្ធអនឡាញវាអនឡាញទៀតនឹងទេឡាប្រដាល់ភ្នាល់ដាក់ប្រាក់ក្នុងសង្កាត់គោកចកសមត្ថកិច្ចបាទមើលមិនឃើញនៅខេត្តសៀមរាបបាទខេត្តសៀមរាបមានអ្នកខលមកទៀតទេបាទអរគុណណាស់បាទហាងកាហ្វេបើកលបែងស៊ីសងជុលមន់តាមប្រព័ន្ធអនឡាញនិងកីឡាប្រដាល់ភ្នាល់ដាក់ប្រាក់មួយកន្លែងស្ថិតនៅតាមបណ្ដោយផ្លូវបេតុងខាងលិចសាលាបឋមសិក្សាមុខនេះក្នុងសង្កាត់គោកចកក្រុងខេត្តសៀមរាបកំពុងតែបើកលេងលបែងជារៀងរាល់ថ្ងៃនឹងមានក្រុមអ្នកញៀនលបែងជាច្រើនបានមកភ្នាល់គ្នាដាក់ប្រាក់ដោយមិនញញើតនឹងច្បាប់ដែលមិនអនុញ្ញាតឲ្យមានលបែងស៊ីសងកើតឡើងនោះពលរដ្ឋនៅក្បែរហាងកាហ្វេខាងលើនេះបានឲ្យដឹងថាហាងកាហ្វេមួយនេះបានបើកភ្នាល់លបែងស៊ីសងនេះយូរមកហើយនឹងបានបង្កសំឡេងស្រែកហ៊ោកញ្ជ្រៀវខ្លាំងខ្លាំងទៀតផងដោយមិនបានគិតអំពីបញ្ហារំខានដល់ពួកគាត់ឬអ្នកនៅក្បែរនោះឡើយដោយឡែកអាជ្ញាធរមូលដ្ឋានបើទោះបីហាងកាហ្វេមួយនេះបានបើកភ្នាល់លបែងស៊ីសងដោយខុសច្បាប់ក៏ដោយផ្ទុយទៅវិញបែរជារក្សាភាពស្ងាត់ស្ងៀមដោយចោលលួចសេះទៅវិញប្រភពបន្តឲ្យដឹងទៀតថានៅក្នុងហាងកាហ្វេដដែលបានបើកភ្នាល់មួយភ្នាល់លបែងស៊ីសងនេះដែលមានអ្នកចូលរួមមកលេងគ្រប់ណាត់ថ្នាក់មានទាំងមន្ត្រីរាជការនិងពលរដ្ឋដែលញៀននឹងលបែងនេះផងដែរពលរដ្ឋបន្តថាអាជ្ញាធរចាប់ពីភូមិឃុំមូលដ្ឋានរហូតដល់អាជ្ញាធរក្រុងសៀមរាបមិនមានវិធានការទប់ស្កាត់ហាងកាហ្វេដែលបានបើកលេងលបែងភ្នាល់ស៊ីសងដាក់ប្រាក់ខាងលើនេះឡើយពួកគាត់ក៏បានសនំពរលោកទឹកណារងស្នងការដ្ឋាននគរបាលខេត្តសៀមរាបក៏ដូចជាអភិបាលខេត្តសៀមរាបលោកទាសីហាសូមដាក់បទបញ្ជាដើម្បីទប់ស្កាត់លបែងស៊ីសងភ្នាល់ដាក់ប្រាក់ខាងលើនេះផងដើម្បីពង្រឹងសន្តិសុខសង្គមក្នុងការរស់នៅដល់ប្រជាពលរដ្ឋដែលដោយគ្មានអំពើហិង្សាផ្សេងៗនិងគ្មានការចោទឆក់ចោលួចចោលប្លន់លាក់នឹងលាក់ដូចលក្ខណៈសម្បត្តិភូមិឃុំមានសวัสดิភាពតាម9ចំណុចដែលបានចែងក្នុងចែងឡើងគឺត្រូវតែលុបបំបត្តិបាទនេះរបាយអនឡាញនេះលោកម្ចាស់ខ្ញុំឃើញបាទឃើញជុលមន់នៅតាមទូលទួសនៅតាមហាងកាហ្វេបាទឥឡូវនេះពេញនិយមបាទខ្ញុំសួរពជាបរដ្ឋមួយចំនួនខ្ញុំសួរសមត្ថកិច្ចមួយចំនួនណាដូចជាអីគេស្អីគេគេហៅស្អីគេបងប្រតបាលមែនទេមួយទៀតស្អីគេហៅអ្នកពជាការពារខ្ញុំសួរលេងណាបងអាការជុលមន់នឹងជាលបែងខុសច្បាប់ឬយ៉ាងម៉េចបងគេថាអត់ទេបងអត់មានខុសច្បាប់ទេណាគាត់ចាក់នឹងទូលទួសតាគាត់ភ្នាល់តែគាត់នឹងបាទគាត់តែភ្នាល់នឹងគាត់អត់ខុសច្បាប់ទេខ្ញុំក៏អញ្ចឹងហ៎អីបើតែខុសច្បាប់ណាបើបុគ្គលនឹងបុគ្គលគេលេងគ្នាទៅចែកជាមួយគ្នាទៅហើយនោះគេចាក់វីដេអូឲ្យមើលដែរដូចយើងចាក់ Facebook អញ្ចឹងណាបាទគេថាអត់ខុសច្បាប់ទេបាទហ្នឹងគិតយូរយូរទៅអាចគិតដោយគាត់ដែរតើជាអញ្ចឹងដែរបាទព្រោះបុគ្គលលោកដំភ្នាល់មកខ្ញុំនេះចាំថ្ងៃណាយើងទៅមើលអាមន់តាមទូទោះនឹងភ្នាល់ដាក់ជាមួយលោកអាយុបងអត់ទេលោកដំហេគាត់ពេលវេលាមួយលេងខ្ញុំរត់ធុតណាស់លោកដំឃើញមកព្រឹកដាច់ជើងមកខ្នៃគាត់ហើយជាកបិតអាហ្នឹងមន់ពួកបរទេសតែបើមន់ជុលនៅក្នុងស្រុកខ្មែរគេប្រើអាខ្នៃដៃតែដៃប៉ុន្តែបាទចាក់ទៅចូលទៅអូខ្ញុំឃើញវេទនាអត់ទេខ្ញុំថាដូចអាកបិតកបិតវិញអាកបិតកបិតអាកបិតបាទឲ្យតាមន់នឹងចូលជុលគ្នាគឺយកទៅស្រោហើយបាទហើយអ្នកដែលចាំទិញមន់ហ្នឹង
1 ថ្ងៃ 1 ថ្ងៃប្រហែលជា50គូបាទប្រហែលជា100មន់ចាំទិញមន់នឹងមកចាំទិញយកមកបាទថាខ្ញុំសួរថាអូដល់ហើយដាច់ទៅបងអើយដាច់ខ្ញុំម៉ៅការគេបាទមន់នឹងធម្មតាតែជុលហើយវាមានរបួសស្នាមបាទมันអាចរស់ទៀតទេអញ្ចឹងវាអាចដាច់ដៃវាអាចកាត់ពងពងកបាញ់ឈាមបកិច្ចត្រអញ្ចឹងទៅហើយខ្ញុំមើលទៅវាអណ្ដោអធមនិយាយត្រង់និយាយដល់ស្មោះមកខ្ញុំមើលបង្កើតខ្ញុំមើលកើតខ្ញុំឃើញគេចាក់អីណាអីណាអីខ្ញុំមិនចេះលេងខ្ញុំមិនចេះលេងគេបាទលបែងខ្ញុំមិនចេះលេងខ្ញុំចេះលបែងប៉ុន្តែខ្ញុំមិនប្រព្រឹត្តទេបាទខ្ញុំលេងអូជួបជុំគ្រួសារណាមិត្តភ័ក្តិបងប្អូនញ៉ាំអីជុំគ្នាវាយទៀងលេងអីចឹងទៅបាទវាយកតេងតិចតួចចឹងទៅផាគ្នាទៅវិញទៅមកទៅអាហ្នឹងបានប៉ុន្តែឲ្យប្រព្រឹត្តនៅលបែងអាបាយមុខនេះខ្ញុំអត់សូវចូលចិត្តទេបាទឥឡូវហ្នឹងជុំវិញលបែងមន់ជុលមន់ប៉ុន្តែលបែងបាល់ទាត់គូលបែងតែចាក់បាល់ទាត់ឥឡូវសម័យមុនចាក់បាល់ទាត់មានកដាស់ឥឡូវសម័យនេះចាក់បាល់ទាត់តាមអនឡាញតាមអនឡាញតាមទូរស័ព្ទតាមទូរស័ព្ទទិញ credit មកប្រមាណ100ដុល្លារមកទិញអូសបាយសបាយស៊ីណាស់លោកអើយអ្នកដែលកាន់អនឡាញវាសបាយស៊ីតែម្ដងខ្ញុំមិនដឹងទេអាហ្នឹងអាជីវកម្មរបស់គេគេមានអាជ្ញាប័ណ្ណប៉ុន្តែកន្លែងខ្លះអត់មានអាជ្ញាប័ណ្ណទេមិនដឹងកន្លែងខ្លះដឹងហើយប្រក្រតអត់បានទេដោយសារមានខ្នងមានខ្នងចាំមើលកន្លែងវត្តភ្នំកន្លែងកាសាអញ្ចឹងមីកាសាអីកាសានៅកន្លែងវត្តភ្នំម្ដុំប៉ែតនោះម្ដុំប៉ែតគុណធៈបុផានោះបាទកាសាបាទកន្លែងហ្នឹងឃើញកន្លែងហ្នឹងហេតុអីកន្លែងហ្នឹងស្អីគេកាសាសារ៉ាតោនបាទយើងចូលទៅមើលអ្នកចម្លែកមានអង្គរៈឈុតខ្មៅដើរតាមបាទយើងធ្វើអីអត់បានបាទយើងថតអត់បានបាទយើងទៅចូលតាមសួរគេអត់ឲ្យចូលដឹងថាយើងអ្នកសារព័ត៌មានអ្នកចម្លែកអត់ឲ្យចូលមកបើតែបើយើងចូលទៅលេងចូលអីអាហ្នឹងគេស្គាល់ម៉ូយស្គាល់អីគេឲ្យចូលលេងធម្មតាហ្នឹងក៏ជំរាបជូនមន្ត្រីដែលពាក់ព័ន្ធនៅកន្លែងខណ្ឌហ្នឹងបាទគឺខណ្ឌដូនពេញអញ្ចឹងសូមឲ្យបងប្អូនមើលប៉ុន្តែគេប្រាប់ហើយថាកន្លែងហ្នឹងដូចជាកន្លែងចាក់ថ្នាំចាក់អីមិនដឹងទេបាទឥឡូវនេះដោយសារលោកអាដាមយើងនៅសល់ព័ត៌មានមួយទៀតគឺថាព័ត៌មានគ្រោះថ្នាក់ចរាចរណ៍នេះនៅឯខេត្តព្រះសីហនុនេះខ្ញុំគិតឃើញថាវាជារឿងមួយតូចតាចដែរគ្រាន់តែសូមឲ្យបងប្អូនប្រយ័ត្នជាពិសេសអ្នកនៅតាមបណ្ដោយផ្លូវជាតិលេខ4តែម្ដងគឺចរាចរណ៍ឡានធំឡានកុងតឺន័រឡានដឹកដីឡានដឹកសាច់ច្រើនណាស់គ្រាន់តែសូមវល់ដល់អាជ្ញាធរពាក់ព័ន្ធទាំងអស់សូមមេត្តាពង្រឹងបាទទៅដល់ពួកគាត់អ្នកបើកបរទៅដល់ពួកគាត់អ្នកដឹកជញ្ជូនសូមឲ្យកុំឲ្យបើកប្រហើនកោងកាចដោយការពីម្សិលមិញនេះនៅផ្លូវជាតិលេខ4ខ្ញុំជិះទៅឃើញឡានដឹកថ្មមួយគ្រឿងចកោតស្ដាំបាទពាក់ផ្លាកក្រហមគាត់បើកគាត់ដាក់ឡើងទូងបាទគាត់ដាក់អត់ទូមែនតើបងប្អូនបើមិនជឿទៅមើលផេកដែលខ្ញុំシェアចូលប្រិយមិត្តរបស់យើងគាត់ចង់ឲ្យទូទូអនឡាញផ្សាយបាទប៉ុន្តែខ្ញុំシェアយកព័ត៌មាននឹងគាត់ថតយកមកឃើញថាគ្រោះថ្នាក់ធំណាស់ដែលគាត់ដាក់ថ្មឡើងអត់មានចងរឹបអីត្រឹមត្រូវទេឧទាហរណ៍គាត់ជន់ប្រាំងឬក៏គាត់បើកលឿនថ្នាក់ថ្មតែមួយដុំมันប៉ះពាល់ដល់ឡានប៉ះពាល់ដល់ម៉ូតូมันគ្រោះថ្នាក់អាចបង្កើតទៅជាដល់បកដល់ស្លាប់អីអញ្ចឹងទៅខ្ញុំសូមអង្វរហើយអង្វរទៀតម្ចាស់ក្រុមហ៊ុនឡានដឹកជញ្ជូនធំធំឡានដឹកថ្មឡានដឹកសាច់ឡានដឹកកុងតឺន័រអីទាំងអស់សូមមេត្តាកុំប្រើប្រាស់គ្រឿងញៀនសូមមេត្តាកុំប្រើក្រមអាយុបាទអាយុខ្លះសួរទៅ16ឆ្នាំបើកឡានកុងតឺន័របាទដោយការមុនលោកអាដាមទាញអ្នកបាក់ឡានម្នាក់ទាញចុះក្រោមមកបាទវាឆ្លើយពេកវាបាក់ឡានវាឆ្លើយពេកតើបងបាទអធិស្ឋានផងដែរដោយសារថ្ងៃនោះខ្ញុំគិតថាហេតុអីបានបើកបលឡានហើយប្រើពាកសំដីនឹងចរិតកោងកាចពាកសំដីមិនសមរម្យបាទដល់ពេលខ្ញុំជិះមកក្រោយលឺនិយាយថាខ្ញុំឯងជោគសិនអូន
hay cho ọt cho bao thuê lán tiếng đại cho mò bà đòi đạ mò ọt toàn đại nó khơi tha sản lập chân này vài tới khai miền phành hà bà. Chân dương ọt phà bờ hương xa thì bà quọt bà chân thang ngay khói dương bạc bó trời chết prong bà giát hay trời chết miền sủ chi và thoa nông ca bạc bò cơ rốt kia cho mình nè mà trời chết nông xa là thoa nông ca này dưới đây bà bà ôn ai nực mây nà thang ai khói ôn ai trời riêng bị bò bà bà hay bóng bà mà nế cứ chìa ông phư là o môi bà hay cứ chìa vị thi xác môi là o xâm rạp bà ôn nực ngay khả mộc bà thang ai khói dưỡng bạc bò trời miền sủ chi và thoa nông ca bạc bò bà chế ạp chia sài khí nê thu bình tầm màu bà hay xông bấy bình sân là dưỡng miền bánh hà ấy cho môi khí dưỡng trời chết cho máu xua nòng khá nè kiểu điệp xua bong ba. Bà chê môi chê pi dễ bị xong đây lõ tớ mách biệt tẹo bánh ngọp ấy ba. Bộ ạ à,